មុខនេះនេះតែជនពិការណាកណានោះមិនចាស់ជរាទេគឺគឺតែគ្នាចាស់ជរាខ្លះក៏ត្រូវការអង្គុយបើត្រូវការដូចថាគាត់ដើរកើតបើត្រូវការជិះទៅមើលកុមារកូនយកទៅថាតណីចឹងអូគាត់ស្គាត់មកយកមកស្គាត់មកយកសឹងមកញ៉ោអើផាអញ្ចឹងរបងធ្លាប់បន្តិចរួចហើយបងអូខ្ញុំយកមួយទៀតមួយណាចាស់យកមួយណាវិញអាមុននឹងក្រោយដូចគ្នាដែរអាមុនដឹងព្រះអង្គយកមួយណាហ្នឹងរបងយ៉ាងមុខដែរដូចតែគ្នាទេកណាស្មានតែគាត់តែសួរចាស់ស្រីមកកណាគាត់ថាថាគាត់ទៅលក់ឲ្យកាមុនហ្មងបងកំសិតកណាទេសួរទៀតសិតដឹកដល់ទីកន្លែងសង្ស័យមកដល់កន្លែងដល់ណាលោកបងខ្ញុំធំមកនៅពេលរដល់សេវាដល់ទីចាស់ចុះតម្លៃឲ្យដល់មិនដល់ខាងលោកកាមុនកៅ3កៅ5ចាំកណាសួរឲ្យតិចទៀតកន្លែងលក់ឲ្យលោកបងមិនណាលោកអីអតេដែលលោកបងគាត់មកទីកាមុនអីឯងលក់គាត់ណានេះដែកអ៊ីណុកហ្នឹងប៉ុន្មានចឹងមិនថាបើសិនជាដាក់ចេះល្អជាងកេះដាក់កេះធំហ្នឹងខ្ញុំតែជួយគេមកមកកេះហ្នឹងគេគិត5000ពីពេញមកហើយខ្ញុំទៅមកម្ដងជាងមកកេះអញ្ចឹងអត់លុយជាងកេះហ្នឹងហើយតែចិត្តឯងមកដាក់ថង់ក៏បានមកតាមទេមកមកទេដាក់ទៅឲ្យដាក់ប្រអប់លើកទៅបាក់ចាបាក់ដល់អត់ទេអត់ផងណាស់ទេខាងណាលោកកូនថាដែរស្គតមកជិះចូលពីនេះនេះឆ្វែឆ្វែមើលមើលបងឆ្វែមើលដែរចាប់តាំងដៃបាត់ឆ្លប់ដល់នេះចូលហើយអំពេញឆ្វែបាត់ទៅទៅទៅណាក៏ដែរស្គតដែរអូយអ្នកទៅឆ្វែតែជាច្រើននេះកន្តរួនេះណាគួយគិតណតណាមានដល់ស៊ូគេបានតែឃើញអូក្រោយគូនខ្ញុំស្មានលក់អារបស់ពេទ្យជនពិការណាមកមកពេញចាំខ្ញុំនេះទៅណាតើមើលសិនតើមិនយកមកមកមើលបានតើគាត់ចង់បានលោកទីកើតអូគាត់នឹងទៅទីណានេះបាទគេណាហ្នឹងឯលុយអាហ្នឹងធម្មតាជិះទៅទីជិះទៅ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 បាទយកអាកង់គោមកង់អីហ្នឹងតែស្ទៀនេះកង់ជិះទៅប្រាំងផ្លែជិះទៅទៅបើជានេះវាធូរបើជិះពួកអាក្នុងវាមានតែតាមតែតាំងតែមកនិយាយអញ្ចឹងអានេះថ្មីឡើងតែតាមចាំពីពួកនេះចាំពួកនេះនេះ2000ជាងម៉ូដាម៉ូដែលដូចបានតែតើសុខគេថ្មីទៅយើងជប៉ុនសោះទៅមកហើយគេទៅមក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 ម
នេះកន្លែងអានេះ31,000 ទៅសម្រួលណាដែរមិនមានតែខោកណា100 10,000 ទៀតណាថ្មីថ្មីហ្នឹងមិនថាបើប្រើតែពួកអង្គនេះបងបានដែរទៅពេលអត់ពួកទេតម្លាក់ខែតម្លាក់អីពួកគេតម្លាក់ខែតម្លាក់អីដែរលើតែគ្នានឹងកំខាន់គេតម្លាក់ពួកនេះឲ្យទៀតទៀតទៅកង់ចេះហោះហ្នឹងកង់ទៅចេកក៏មានអត់មានទៅចេកតែទៅចេកមុនជីហ្មងយ៉ាងនេះដល់មកទៅមានតែមុនតែបាយមកអូទៅទៅហោះលោកកាន់កង់ទៅលើលោកទីកង់ទីមកឯងទៅទីកន្លែងណែមើលយ៉ាចាអឺចាចាតែនេះហ្នឹងសាច់ហ្នឹងម៉ែបាក់កោអីក៏បានសាច់ស្បោអូអត់ទីក្រោយអូទៅនេះហ្នឹងឯងមានពុកណាចាំអានពុកតើពុកអត់ចេះឈឺតាដល់ឈឺឈឺអត់ពូកាត់ឈឺឈឺតែអីហ่าចាតម្លៃតម្លៃពួកអានេះអានោះណាដូចតែគ្នាហ្មងលួយដូចគ្នាទាំងអស់តម្លៃតូចហ្នឹងអត់ជប៉ុនឆៃសក់ហ្នឹងចាអានោះកង់ហ្នឹងតឹងជាងកាត់អានេះជីពូជានេះជាចប់ថោកនៅបកគោ LA នៅក្រៅណែនេះគឺកម្មភាពទិញកង់យកទៅចែកឲ្យជនការជីកកង់វាដកដល់ទៅគំនឹងទៅដាក់មកបាច់ហើយចូលអត់ការទេវាមានខ្ចៅបោហោខ្ចៅគេមានបោហោរបស់គេអានេះមានបោហោឯណាដាក់ទៅដាក់ទៅភ្លុបមកវិញដដែលមានយកធ្វើស្អីកើតើគាត់ដាក់កូនខ្នើយមួយទេទៅគុកចំមកដូរអត់ការទេវាខុសអត់ត្រូវដាក់អត់ការទេចាំបាត់គុកចេញតែគុកឲ្យលោកមានគុកអីគេមានគុកអីគេគុកបបពីថាពេញវាសានតែបើដាក់អាពុកក៏អត់នេះដែរវាវាស៊ូមិនបានយូរដែរណាតែបើពួកអានេះយូរបានស៊ូជាងតែមកយ៉ាងណាក៏បានស៊ូគាត់ពុយស៊ូទ្របកណាត់បានតិចទៅអត់មានដាក់កាត់ដាក់ឲ្យបងតាមហ្នឹងទៅតែមានសល់វាសល់វិមុនបាទឥឡូវវាមានតែមើលទៅទៀតវីដេអូក៏ឃ្លាំងដាក់លោឲ្យបងបាក់ពេកទិញអានោះហ្មងនោះខ្ញុំអូអូអូវត្តមួយម៉ាននេះខ្វងណាស់20,000ជាង20,000បាទប៉ុនម៉ូតូហ្នឹងខ្វងនោះអានេះសម្រាប់អ្នកដែលនិយមរបស់ចលែកเราปั่นหน้าไหนเนี่ยไปกับเรา
ចាំមិនមកជូមួយថ្ងៃហ្នឹងមិនបានមកបើសាក់មកពេញវាពីថ្ងៃអីដែរនេះមានមេមរីដល់ទៀតកំដរអារម្មណ៍កាន់តែទៅលើងមុខដាក់ភ្លើងមុខឲ្យមើលដែរចា15 ดอลลาร์จ้ะกะนา 60,000 ตะมุกตรงក្រោយเฮีย160,000มุกក្រោយๆนี้ไปกดជីមកជីគាត់ដាក់ឲ្យគេសញ្ញោឲ្យគេមើលឃើញគឺសញ្ញោវារត់ភ្លឹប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 រហូតអានឹងដាក់ក្រោយដាក់ក្រោយចុចមកអញកំពុងរកកន្លែងចុចវាតាន់ឃើញនេះវារត់ចែកដល់ពេលជីគេមើលឃើញគាត់ហើយយកបានសញ្ញោចឹងប្រហែលចាំបានរត់ក៏បានហ្នឹងដល់តែគេមើលឃើញហើយលើវាផ្លាតផ្លាតបាក់ទុកចោលគាត់គ្នាលួចយកទៅបាត់គេមានកន្លែងនេះគេមានប្រដាប់ចាក់វាចាំឲ្យគេទៅអីចាំអូសំខាន់ខ្លាំងខ្លាំងយកអីនេះចាប់ចាប់ហើយនេះមែនមែនកូនរត់ចាក់ចូលដៃហ្នឹងមិនតានរត់អូស្ទូលហ្នឹងណាអូខេកែពូកង់ចិននឹងបោះវាយូរណាស់ហើយអត់ដឹងប្រសើរមកគេចាក់ទៅណែអត់ឯងលបងចាប់មិនអូចាប់ដល់ជាប់ហើយមានណៃមកដោះចាក់ជាប់បណ្ដាលមានណាដោះពេលជីទៅយ៉ាងណាក៏នៅផ្លាតតែផ្លាតមើលឃើញពីយើងណែវាផ្លាតជាងបើពួកអានេះវាឃើញប្រឹមប្រឹមប្រឹមអានេះអត់ទេបើយើងអង្គុយក្រោយហ៎អត់អីទេយ៉ាងណាក៏ចំណាំងឃើញដែរយើងពួកអានេះវាផ្លាតទៅអីគេមកលួចមើលរបស់គេហ្នឹងនេះគេមើលអត់ក្រានដឹងលួចមើលរបស់គេគិតលុយថ្លៃអត់ពេលហើយដោះចេញទឹកមែនអុយទៅប្រហែលលួចគេលួចមែនហ្នឹងបាទលួចទឹកមែនយើងទឹកនាំវត្តផងចប់មិនមិនទៅឃើញបាទចង់ឃើញពីចង់ឃើញយើងក៏ដាក់កង់គេបាត់អានេះស្អីគេព្រមដែរមែនអូនេះលុយហ្នឹងណាចាប់ដាក់ពីក្រោយយើងទៅដើរយប់ដាក់ពីមុខមួយពីក្រោយមួយក៏ឲ្យបកែឡានជុលដើរកាត់ខ្លោធ្វើម៉ូតូឲ្យនៅទីត្រេតនេះដឹកផងហើយញ៉ែចាំបាច់ពូកនេះនឹងឈូសឈូសគ្នាព្រោះគាត់មានដែរតែមិនទីមកព្រៃទីពួកនេះអត់មានទេក្រែបកន្លែងខ្ញុំហ្នឹងផងនេះយីហៅវាពួកនេះខ្ញុំទិញផងខ្ញុំទិញក្នុងចាក់ខ្លួនឯងព្រោះអត់មានទេកង់តែចូលកន្លែងខ្ញុំហើយឲ្យដើររមើលពូនេះអីសតអត់មានទេខ្ញុំតែស្ទល់បានតែស្ទល់ដល់សម្រាប់ពូទៅលេងគេស្ដាប់តែលេងកង់ពួកជីហាត់ប្រាណឲ្យលេងកង់គេលេងមានកបោមានស្អីស្អីសម្បជើងមានកៅអីមានទាំងអស់
ហើយសុខយើងមានដូចពេញណាដូចបាត់ដបងណាដល់អញ្ចឹងពិបាករត់តែតោះត្រូវចូលខុសកន្លែងវាយាប់អត់មានតែលួយមើលអត់មានអញ្ចឹងកង់ខ្លួនឯងខោចាកង់បូតអីមើលម៉ូតមកអានទៅមកអលែកដល់ជ្រុះកង់អស់មកក្របបាទ